បាទសួស្តីអ្នកគ្នាបាទជួបគ្នានៅវីដេអូថ្មីហ្នឹងហើយថ្ងៃនេះខ្ញុំបានមកបង្ហាញពីអ្នកគ្នាបាទពីម៉ាស៊ីនរបស់បងប្អូនខ្ញុំអ្នកគ្នាបាទពួកឲ្យចង់និយាយថាពួកឲ្យនេះអ្នកគ្នាបាទ Hyundai ហ្នឹងបាទគឺកម្លាំងវាគឺ20សេះអ្នកគ្នាបាទចង់និយាយថា20សេះជ្រៀងឲ្យ direct អ្នកគ្នាបាទគឺប្រើឡាពីនុកអ្នកគ្នាបាទឡាលេខ8ទេចង់និយាយថារុញកម្លាំងវាគឺរុញកប់អ្នកគ្នាបាទគឺខ្លាំងមែនទែនអ្នកគ្នាបាទគឺចង់និយាយថានឹងខ្ញុំធ្លាប់សាកពីរដងដែរឡើងបើគឺបាឡាត្រូវនឹងបាឡារឿងតូចដែរនេះបាទគឺចង់និយាយថាវេវវេហ្នឹងបាទគឺចង់និយាយថាលឿននេះបាទគឺកម្លាំងវាគឺចង់និយាយថានេះបាទកម្លាំងវាគឺស្រែកបានអូននេះបាទម៉ាស៊ីនគឺស្រែកបានអូគឺស្រែកលឿននេះបាទគឺកម្លាំងវាគឺខ្លាំងមែនទែននេះបាទគឺ20សែននេះបាទគឺយើងប្រើទាញធម្មតាទេនេះបាទគឺអត់មានប្រើក្បាលដេទេមើលបើវាក្បាលដេនឹងអាយើងធម្មតាវាតម្លៃវាខុសគ្នាខ្លះដែរនេះបាទខុសគ្នាអាច20 30ម៉ឺនដែរអញ្ចឹងហើយក៏លុយអត់សូវដល់ហើយមិនសល់ទៅទិញនេះបាទគឺបងជូនបងប្អូនខ្ញុំទៅទិញខាងឈ្នុកទ្រូនេះបាទស្គាល់ឈ្នុកទ្រូទេនេះបាទគឺនៅខាងកំពង់ឆ្នាំងនេះបាទគឺទៅទិញទៅក៏រឿងខ្វះលុយក៏អត់បានយូរអាក្បាលដេទេនេះបាទគឺយូរអាក្បាលដេល្អនេះបាទគឺម៉ាស៊ីនប៉ុណ្្នឹងគឺដេស្រួលអាគួយត្រឹមអាគុយអាខ្សែនេះទេបាទសម្បីតែអាពីម៉ាស៊ីនខ្ញុំគឺខ្ញុំប្រើដេអាគុយអាខ្សែដែរដេឆេះដែរឲ្យទីអាគុយរៀងថ្មីនេះទេបាទគឺអាគុយចាស់ដេអាចឆេះអាគុយយើងត្រឹងថ្មីមកយើងកុំធ្វើឲ្យຕົកទេមួយចំសិននេះទេបាទគឺយើងប្រើទៅដេទៅឆេះហ្នឹងកម្លាំងវាគឺខ្លាំងនេះទេបាទគឺអាបានដើរទៅថត់ចិត្តនេះទេបាទសារទឹករឿងជ្រៅពេកនេះទេបាទគឺខ្ញុំបាទចុះមកដើមឈូកនេះទេបាទហ្នឹងហើយគឺខាងខ្ញុំគឺបើមិនធ្វើស្រែក៏ដាំឈូកអញ្ចឹងនេះគេបាទប៉ុន្តែអត់បានធ្វើស្រែទេឆ្នាំនេះគឺចាប់ដាំឈូកម្ដងនេះគេបាទគឺបាឡាគឺទិញនៅខាងឆ្នុកទ្រូនេះដែរនេះគេបាទគឺទិញមកចប់នេះគេបាទទិញខាងឆ្នុកទ្រូហ្នឹងគឺចង់និយាយថានៅខាងខ្ញុំគឺនៅខាងកំពង់ធំគឺអ្នកខ្លះគេទៅទិញខាងស្ទងនេះគេបាទប៉ុន្តែខ្ញុំមកទៅរស់ស៊ីនៅខាងទឹកដីគេខាងនៅវាលក្រោមហ្នឹងគឺខ្ញុំបាទទៅទិញនៅខាងគេហ្នឹងនេះបាទគឺអត់បានឡើងមកស្រុកទេមកស្រុកគឺចិត្តស្ទងដែរទេនេះបាទគឺប៉ុន្តែតម្លៃគឺខុសគ្នាអញ្ចឹងនេះបាទហ្នឹងហើយអ្នកគ្នាបាទអាចសាកលបងបាននេះបាទហ្នឹងហើយត្រឹម20សេះនេះគឺខ្លាំងហើយនេះបាទហ៊ានដៃស៊ីសាំងតិចនេះបាទខ្លាំងប៉ុន្តែស៊ីសាំងតិចនេះបាទដូចអ្នកខ្លះគេថាហ៊ានដៃពួកអភិនណៃអញ្ចឹងអីនេះបាទប៉ុន្តែអត់ទេនេះបាទជាក់ស្ដែងគឺខ្ញុំបាទបើកបងប្អូនខ្ញុំគឺអសូវស៊ីទេនេះបាទខុសគ្នាបន្តិចបន្តួចនេះគេបាទប៉ុន្តែកម្លាំងគឺខ្លាំងនេះគេបាទជ្រែកទឹកបានល្អនេះគេបាទចង់និយាយថាខ្លាំងនេះគេបាទគឺអានេះមិនចេះតែនិយាយនេះបាទគឺទិញមកប្រើគឺមើលទៅល្អបានចែកម្លេចប្រាប់អ្នកអរគ្នាអញ្ចឹងនេះគេបាទគឺអ្នកនេះអាចផ្សាកបងបាននេះគេបាទបាទវីដេអូមានប៉ុណ្ណឹងនេះគេបាទអរគុណសម្រាប់ការទស្សនានៅវីដេអូមួយនេះនេះគេបាទ